មកគិតថាបានថោយកឡានបានអត់ពីគេធ្វើយោយោយោឲ្យមិនសោហើយមើលឲ្យចាំអាយ៉ាបងប្អូនម្ចាស់ក្លឹប The Temple លោក Albert បានវិភាគចំចំតែម្ដងថាក្នុងចំណោមកីឡាករកម្ពុជា5រូបមាន1នាក់ដែលអាចធ្វើការធ្ងន់ជាងគេចង់ដឹងថាអ្នកណាបងប្អូនបាទមានលនបញ្ញាមានចត្រាពូណាងវ៉ាន់ថងគ្រូក្មេងអ្នកណាធ្វើការធ្ងន់ជាងគេហើយក្នុងនោះគាត់ក៏បានលើកឡើងអំពីការប្រកួតរបស់អូម៉ានៅសង្វៀនវ៉ាន់លុំភីនីបាទថ្ងៃណាប៉ិតប្រកាសនោះជួបអ្នកណាហើយអាចថាលទ្ធផលយ៉ាងណាបងប្អូនអាចចូលមកស្ដាប់ទាំងអស់គ្នាបាទវាទៅវានៅយតើបើបើសិននេះអាចដោះនេះសិនបើយើងសុំត្រីមកហៅអាថ្ងៃបាយមកគេរត់យកទៅដៃអូនេះលក្ខខណ្ឌហ្នឹងយេគេនេះរកលក្ខនេះលក្ខគេលក្ខខណ្ឌគេរាប់គេរាប់លើកដៃបងបាទលើកដៃដៃប៉ណ្ណគេធ្វើលើកដៃអឺគេរាប់3អត់លើកដៃទេគេចូលហើយបួវាដូចជាគុំមកយើងវាយបានហ៎វាយបានផ្ទៃយើងដាក់ដៃនៅក្រុមគេរាប់9 10អូចប់ចប់ហើយនេះប្រយ័ត្នប្រយែងកីឡាករយើងត្រូវលើកដៃលើកដៃបាទបងអើគ្រប់គូអស់គូណាដែលតឹងជាងគេបងយើងគិតតឹងឃើញវិបាកចិត្តនេះមិនបាច់អឺគូបញ្ញាអូគូបញ្ញាល្អទំពីល្អល្អមែនទែនផៃគ្នាអម្នាក់នឹងអត់ដាច់ចាញ់ហ្មងអត់ដាច់ចាញ់ទេស៊ីនមកគេហ្មងបាទគាត់ល្អតែបញ្ញាល្អជាងបញ្ញាល្អជាងបងបងតែឃើញគាត់វាយបងបាទឃើញអូល្អគេបងល្អតែគូបញ្ញាគាត់ល្អកាច់ល្អទ្វាត់ល្អដៃគាត់ល្អបថយបៃបថយបានគាត់ល្អអូយកលុយ begin ស្បើគាត់បានអញ្ចឹងមើលសិនមកណាបើស្លាប់មើលស្លាប់ begin ស្បើគេ10លានក្នុងមួយគូអើស្លាប់ជន់ណាងយើងបងណាងយើងដៃគូមិនដែរហេពងពាក់គេវាយយកអាលុយនឹង10លានហ្នឹងបានសងគេរួចដៃគូណាងល្អគេបងដៃគូណាងសុំចម្លើយបងអើបែរតិចគាត់ល្អដែរល្អដៃប្រយ័ត្នល្អដៃបាទលឺតែខាងបរាំងនេះចង់ប្រវល់ណាងលេងកែងនេះជាគង់លេងមែនហ្មងមួយដូចជាគង់មើលអីឡាំដូចជាគង់យោមកយមើលបើពូណារឹងជាងឥឡូវបោះឆៅណាបោះឆៅក៏បាយដែរឥឡូវហ្នឹងបងចុះ4នាក់នេះវាយតាមឡាន Gensburg របស់វ៉ាន់ថងបាទ4ហ្នឹងមិនដែរបង3ប្រទេសរបស់គេបាទវ៉ាន់ថងល្អជាងមានបបិសតជិះគេល្បីម្នាក់អីបរាំងបរាំងហ្នឹងមិនដែរបងបរាំងគាត់នៅមានដែរវាយ57គីឡូធម្មតាបាទបាទឥឡូវគាត់ឡើង60 copy 50 57ដល់គ្នាហើយកទូម៉ាតុងដែរម៉ាតុងអត់ដល់វិទេមកគិតថាបានថោយកឡានបានអត់ពីគេស្វាយោយោឲ្យមិនសោហើយមើលអាយ៉ាសោនេះសោឡាននេះតបើកស្វាសោមកអត់បានទេត្រាសោតំណាងតែបានថោគេថាឈ្នះឡានតាអសតបងបើជាក់សោនេះសោបងអាប់បឺតទេណានោះបងនោះត្រានោះជាកឡាមួយដែលបងប្អូនខ្មែរយើងចង់ឃើញបំផុតណាចង់ឃើញគាត់មកក្រៅប្រទេសហ៎បងដៃគូគាត់មិនដែរបងដៃគូគាត់ដៃគូគាត់ល្អដែរហើយគាត់វាយប៉ះកែលកែក៏ប្រឡងវាយយូយូម្ដងបាទអត់សល់វាយអត់សល់វាយញឹកគេយូយូម្ដងបាទគាត់មានពិសោធន៍ដែរពិសោធន៍ turn បាទចន្ទថាគាត់ល្អជាងបាទចុះកូនសិស្សសំណប់បងគូក្មេងបាទ
មិនដែរដៃគូគូខ្មែងអឺកាលកគូគូគូបោះសេងហៃលោដែរតែសេងហៃលោឈៀងហៃចូលឈៀងអូបាទចាំមើលសិនចាំមើលចាំមើលគេជៀបជៀបដូចគ្នាអូរអមើលលឺខ្វាយលឿនលឿនចុះបងអាបើអីគេណាដាក់មកប្រកួតបាទយំហ៎បាទអូអត់តនឹងគេបាទដាក់លីដាក់លីញញមកខ្ញុំបាទដាក់ទៅបងបើហើយសាច់រឿងបងអេម៉ាអូម៉ាអូម៉ាមិនដែរបងអូម៉ាអត់ឃើញមហាត់អីគេហ្នឹងគេគាត់មកហត់គាត់មកហត់ប៉ុន្តែគាត់មានគាត់វាយខែខែ7បាទថ្ងៃទីម៉ានបងនៅវត្តលុមពិនី26 26បាទអញ្ចឹងបងទៅលេងខ្មែរបន្តបងទៅលេងខ្មែរមកបាទទៅលេងខ្មែរបាទហើយអាចអូម៉ាវាយនៅខ្មែរដែរបាទបាទចុះបងគាត់ទៅអត់បងទៅដែរទៅដែរអូ7ទី2ទី2ប្រហែលពូនអូម៉ាឈ្មោះ M3 M3 ហើយប្រហែលគាត់មកគាត់មកវាយ2ដងបាទបាទបាទចាំមើលសិនចាំមើលបាទបាទបាទតែអានៅវត្តនំវិនីហ្នឹងមានឈ្មោះអីថ្ងៃច្បាស់បងណាច្បាស់បាទច្បាស់នៅហ្នឹងវាយឈ្នះវាយសន្លប់បាន40លានហ្នឹងបងក៏អត់ដឹងទេបូនីសបូនីសបាទដៃដៃគូអូម៉ាហ្នឹងវាយដៃចាញ់ហ៎បង75ដងបាទបាទភូមិមា40ដុល្លាររឹងដៃរឹងបាទមើលវាយឈ្មោះអូម៉ាវាយចាំមើលសិនចាំមើលរហូតអរគុណមកអរគុណបាទបាទ